សាក Panda បាទត្រឡប់សងខាងសាកសម្រាប់ Type C សាក iPhone ក៏បានសាក Samsung ក៏បានក្បាលវាសងខាងសាច់ខ្សែស្អាតបាទសងខាងសាកបានសងខាងទាំងមុខទាំងក្រោយខ្សែភាព Type C សាកលឿនអត់លោត slow charge ទេហើយបើយើងប្រើដុំជាមួយនឹងខ្សែ Type C ក៏ដំណើរការហើយមាន free ខ្សែ USB ទៅ Type C មួយនៅក្នុងប្រអប់ជាឈុតសាកអត់ slow ឆ្ងាយទេព្រោះដុំវា45បាត់ជាភេទដុំសាកលឿនរបស់ Panda អំពែលឿនក្បាលសងខាងសាច់ស្អាតដុំដុំសាកសម្រាប់ iPhone ក៏បានសាកសម្រាប់ Samsung ក៏បានដែរមានខ្សែ port PD Type C ហើយបើខ្សែវិញគឺខ្សែសាកលឿន USB ទៅ Type C សម្រាប់ឈុតហ្នឹងសាក Samsung លោត fast charging សាកលឿនហើយខ្សែមួយចំហៀងពណ៌ខៀវឬមួយពណ៌សមួយជាងពណ៌ខ្មៅអត់រើសអត់រើសទៅតែស្អាត ដាក់មួយដុំដោតបានសងខាងស្អាត